ជំរាបសួរនឹងសួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះផងដែរខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការ download software មួយបាទដែលថ្មីហើយ Canva ក៏បានទិញដែរគឺបាទ Infinity តែបើ Canva ហ្នឹងគឺខ្វាយទៅបាត់អីណាគេហៅថាទិញទៅបាត់អី software មួយហ្នឹងបាទអញ្ចឹងគ្នាយើងអាច search មកបានថាតើទៅមួយទៅនឹងInfinity Studio ហ្នឹងវាជាគេអ្នកនេះគាត់ទៅចូលមក Infinity Studio ហ្នឹងមកបាទឬមួយក៏ Studio ហ្នឹងគឺវានឹងចេញមកឡើងហ្នឹងហើយអញ្ចឹងវាជាកម្មវិធី design មួយដែល free ហើយ photo image editing អីផ្សេងៗហ្នឹងវាមានទៅលើនេះហើយបាទ Mac ហើយនឹង Windows ហើយអញ្ចឹងអ្នកគ្នាអត់មានបាក់ទេរបៀបនៅក្នុងការ download គឺគ្នាយើងគ្រាន់តែចុចចូលពាក្យថា get infinity មកបាទ infinity អឺបន្តមកទៀតគឺគ្នាយើង sign up to download អញ្ចឹងអត់គិតលុយទេណាគិតលុយទេអញ្ចឹងចូលមក sign up to download មកបាទបន្តមកទៀតគឺអ្នកយើងត្រូវដាក់មួយនឹង email យើងប្រើមួយ email ណាក៏ដោយដែលយើងប្រើមួយនឹងបង្កើត Canva ឲ្យហើយអញ្ចឹងយើងដាក់ continue មកតោះណាបាទអញ្ចឹងយើងមើលប៉ុណ្ណឹងមកអូខេឥឡូវនេះរងចាំវាបន្តិចអញ្ចឹងនេះវាមាន2បាទវាមាន Mac មួយហើយវាមានជាមួយនឹង Windows មួយអញ្ចឹងគឺគ្នាយើង down Windows មកគឺគ្នាយើង down នៅនេះពឹបបាទគ្នាយើងអាចយក down 2ណា down ទៅជាមួយនឹង MSI X បាទ X64 មួយហើយនឹងខាងក្រៅនេះមួយទៀតអញ្ចឹងយើង install ទាំងពីរបានវាដើរ smooth ល្អបើអ្នកនេះ install តែមួយគឺដើរ smooth ល្អទេតោះណាអញ្ចឹងឥឡូវខ្ញុំដោននៅខាងលើមួយសិនមកបាទហើយខ្ញុំចុចពាក្យថា enter តមកទៀតគឺខ្ញុំដោន .ee ហ្នឹងមួយទៀតគឺហើយណារងចាំវាបន្តិចទៅតោះណាបាទឥឡូវរងចាំវាពេញចាំខ្ញុំប្រាប់ពីរបៀប set up ឥឡូវនេះគឺខ្ញុំបាន down ពេញហើយអញ្ចឹងខ្ញុំត្រូវ set up ទាំងពីរបាទខ្ញុំ set up ខាងក្រោមមុនសិនមកណាអូខេអញ្ចឹងចុចចូលលើនឹងពឹបពេលនេះវានឹង load បាទទៅមួយនឹង file set up ហើយនេះបាទ file set up របស់វាហ្នឹងគេហៅថា wizard របស់វាហ្នឹងបាទអញ្ចឹងរងចាំវេទនាការមកតិចទៅនេះឥឡូវវាចេញមកហើយតោះណាបាទវាចេញមកអញ្ចឹងវា check ដែរនេះ publisher គឺ Canva ណា publisher គឺ Canva មកបាទហើយ application លើ computer ឬមួយក៏មិនចឹងណាអញ្ចឹងបើសិនអ្នកនេះអត់ទុកចិត្តទេគឺយើងអាច check មើលផ្សេងទៀតបានអញ្ចឹងអត់ទេខ្ញុំគិតថាអូខេសម្រាប់ខ្ញុំអាច install បានអានឹងចំណុចមួយអញ្ចឹងខ្ញុំ cancel ចោលសិនអញ្ចឹងចំណុចមួយទៀតគឺគ្នាយើងអាចមើលមក .ae បាទ .ae គឺគ្នាយើងអាចចុចលើនឹងមកហើយវារងចាំវេទនាការបន្តិចទៀតសិនណាអ្នកគ្នាយើងបាននេះឃើញទេវាចេញមកហ្មងអញ្ចឹងខ្ញុំចុច install មកបាទវានឹងចេញសញ្ញាបែបនេះមកអញ្ចឹងចុច yes បាទណាចុច yes ហើយបន្តមកទៀតរងចាំវេទនាការបាទរងចាំវេទនាការសិនមកលឿនទេអត់អីទេបាទអញ្ចឹងខ្ញុំចុចពាក្យថា close ហើយខ្ញុំចុចពាក្យថា start អញ្ចឹងនេះវាដើរមកចេញមក Infinity អញ្ចឹងចុចបើកវាមកចុច click ទៅលើនឹងមួយមកពុបមកនេះវាចេញជាមួយនឹង application របស់វាហើយណាចេញមក application version 3ចុចអីបាទទុំតែល្បីទុំតែ popular នៅក្នុងស្រុកខ្មែរបាទអូខេរងចាំបន្តិចបាទខ្ញុំឆ្លាញ់ការ start up របស់វាគឺវា PNG file ហើយខ្ញុំចុចពាក្យថា login មកហើយខ្ញុំចុចពាក្យថា open another tab អញ្ចឹងខ្ញុំ login continue មួយនឹង account របស់ខ្ញុំដែលជាមួយនឹង Canvas អូខេខ្ញុំចុច download tick ខ្ញុំចុច open infinity វាកំពុងតែ check បាទជាមួយនឹង license អញ្ចឹងខ្ញុំខ្វែងវាចោលឥឡូវនេះគឺខ្ញុំបានបើកវាមកហើយរបៀបនេះក្នុងការ create អត់មានបាក់ទេអ្នកគ្នាធ្លាប់រៀន Photoshop ប៉ុន្តែទាំងអស់ហ្នឹងគឺ easy បាទអញ្ចឹងយើង control n អត់មានអីដូច Photoshop អីទេបាទវានឹងចេញសញ្ញានេះមកតែម្ដងណាចេញចូលកន្លែង size នៅក្នុងនេះមកតែម្ដងអញ្ចឹងខ្ញុំ display វាពេញសិនអ្នកនេះអាចចូលមក file យកពាក្យថា new បានបាទ control n អ្នកនេះអាច set dimension size របស់វាបាន width height ដូចមួយនឹង Photoshop អញ្ចឹងខ្ញុំអាចជ្រើសរើសខ្នាតណាមួយណាជ្រើសរើសខ្នាតណាមួយដើម្បីនៅក្នុងការ design ខ្ញុំដូរចេញខ្ញុំយក pixel បាទហើយខ្ញុំ design size បាទ1000អូខេបាទ1000ហើយគុណនឹង1000បាទ size ស្វែហើយ color គឺខ្ញុំយក RGB ខ្ញុំអត់យក CMYK សម្រាប់ print ចេញមកក្រៅទេបាទខ្ញុំយកសម្រាប់ digital ហើយខ្ញុំដាក់ឈ្មោះបាទខ្ញុំនឹងដាក់ឈ្មោះខ្ញុំដាក់ថា test មកអូខេ string អញ្ចឹង Intel ក៏បាន create នោះក៏បានអញ្ចឹងនេះវាចេញជាមួយនឹងຂະຫນາດ size បែបហ្នឹងអញ្ចឹងយើងអាចទៅមើលទៅមួយនឹង tool បានហើយខ្ញុំអាចចូលមក view បាទខ្ញុំចូលមក view ហើយខ្ញុំអាចមើលថាតើយើងមានអីគេខ្ញុំមាន guide
ចឹង guide ខ្ញុំអាចដាក់ guide បានខ្ញុំ add guide add layout raw column អីដូចជាមួយនឹង Photoshop ចឹងណាដូចជាមួយនឹង Photoshop ចឹងឧទាហរណ៍ឥឡូវខ្ញុំដាក់2ណា2ខ្ញុំដាក់មួយទៀត2ទៀតដែរណា2ចឹងវាចេញមកនេះចេញមកបែបនេះតែទៅនឹងទំហំ size ចឹង left right អីគឺគ្នាយើងអាចមើលបានទៅលើហ្នឹងចឹងនេះតែទៅមួយនឹង guide layout របស់វាបាទតោះមកនេះយើងពិចារណាដូចជាធ្លាប់ដឹងប្រហែលអ្នកដែរដែលគាត់ថា font ខ្មែរអត់ដើរអញ្ចឹងខ្ញុំចូលមក Text Tool ណាខ្ញុំចូលមក Text Tool ចូលមកនេះអញ្ចឹងខ្ញុំសរសេរពាក្យថាសួស្ដីបាទតោះណាអូខេសួស្ដីបាទឆ្នាំថ្មីអូខេអញ្ចឹងយើង select ទាំងអស់សិនយើង select ទាំងអស់យើងចូលមកនេះ font ឡើងនេះអញ្ចឹងគឺគ្នាយើងទៅរកមើល font ប្រភេទ font ដែល support បាទដូចជា font មួយចំនួនគឺ support font មួយចំនួនទៀតគឺអត់ support ទេណាតែទៅមួយនឹង font ខ្មែរអញ្ចឹងខ្ញុំ search មើលមកក្បាលធំបាទដូចជា font ក្បាលធំគឺ support ភាគច្រើន font របស់ក្បាលធំគឺ support ណាខ្ញុំមិនដឹងថាមិនដែរតែក្រៅពេលដូចជា font ខ្មែរ S បាទឬមួយក៏ font KH អីហ្នឹងអឺគឺភាគច្រើនគឺអត់សូវ support ទេណាគឺអត់សូវ support ទេអញ្ចឹងឥឡូវខ្ញុំទៅ search មើលតកូល KH តោះណាបាទ K បាទគឺ KH support មួយចំនួនបាទឃើញទេនេះ KH ABC ហ្នឹងគឺ support បាទកន្លែងហ្នឹងតែបើដូចជាខ្មែរ SA ផ្សេងៗគឺអត់ support ទេឃើញទេខ្ញុំ support ភាគច្រើនបាទនៅក្នុង font លើ computer របស់ខ្ញុំណាអត់ដឹងមិនដែរគឺ support ភាគច្រើនណាតោះណាបាទអញ្ចឹងនេះយើងអាច check មើលបានទៅលើហ្នឹងបាទឥឡូវខ្ញុំដូរមកឃើញនេះ KH វាអត់សិតអត់ពេញឥឡូវខ្ញុំយកប៉ុណ្ណេះចូលមក YouTube ទេនេះវាដែរណាបាទឃើញវាដែរអញ្ចឹងវាមាន auto bounding box អីឲ្យយើងដែរណាយើងមាន auto bounding box អីឲ្យយើងដែរអញ្ចឹងនេះរបៀបនេះគឺខ្ញុំប្រាប់គ្នាយើងប៉ុណ្ណឹងបាទគ្នាយើងអាចធ្វើឲ្យបានដល់ខ្លួនឯងអូខេ